ជម្រាបសួរបងប្អូនថ្ងៃថ្ងៃនេះសូមណែនាំអំពីវគ្គសាវ័យទៅក្នុង program ការប្រឡងច្រឹះកម្រិតវិក្រសួងណាដោយសារថ្ងៃនេះបងប្អូនសួរច្រើនថាការចុះឈ្មោះប្រឡងគឺថ្ងៃទី20ខែ9រហូតដល់ថ្ងៃ26ប៉ុន្តែហេតុអីបានបងប្អូនចុះឈ្មោះហត់បានមួយចំនួនណាគឺរួមការចុះឈ្មោះប្រឡងវិក្រសួងគឺចុះឈ្មោះចាប់ពីថ្ងៃ9ព្រឹកតទៅហើយចំនួនមានកំណត់ប្រហែលជា2700ហើយទេដូច្នេះបងប្អូនដែលចុះឈ្មោះអត់ទាន់នោះគឺសាលាកលែងតទួលហើយកាស៊ីនចំងមកครับអញ្ចឹងសូមបងប្អូនដែលចង់ចុះឈ្មោះប្រឡង ចុះពី9ផកតើបើសិនជាអាចនោះយើងនឹងអាចរៀនសាលាបានហើយតើបងប្អូនទាំងនេះហើយការប្រឡងសិស្សជំនាន់ការនេះសម្រាប់បងប្អូនដែលចង់យន្តជាមួយក្រសួងដើម្បីទៅវីសាដើម្បីប្រឡងចូលជាតិការ៉េឬក៏ដើម្បីប្រាស់ប្រចាំថ្ងៃគឺយើងរៀនតាមអនឡាញជាវីដេអូខលក៏បានរៀនថ្ងៃសៅរ៍អាទិត្យក៏បានរៀនតាថ្ងៃអាទិត្យក៏បានតាមតំបន់នីមួយៗគេនឹងឲ្យយើងរៀនសាលាក្រៅពីយើងប្រឡងជ្រើសរើសកម្រិតឫចតើបងប្អូនទាំងនេះ មួយទៀតចំពោះការប្រឡងជ្រើសរើសកម្រិតគេនឹងឲ្យបងប្អូនប្រឡងពីកម្រិត1ដល់5អញ្ចឹងបងប្អូនមានចំណេះដឹងភាសាការ៉េវក្ថោការ៉េវិញស្គាល់ការ៉េតាមណានឹងការសម្ភារអាណត្តបុត្រចុងក្រោយហ្នឹងបងប្អូនមានកម្រិតតាមណាបងប្អូនប្រឡងជាប់កម្រិតនោះហើយរៀនបន្តមកឧស្សាហ៍ទៅគេនឹងជួយបានបន្តឲ្យការប្រឡងបងប្អូនមួយចំនួនដែលអាចបានរៀនសាគាត់អាចប្រឡងជាប់កម្រិត0បងប្អូនមួយចំនួនបានកម្រិត1កម្រិត2កម្រិត3កម្រិត4ភាសាច្រើនគឺតាមណាអញ្ចឹងណាកម្រិត5យងប្រ អឺអញ្ចឹងបានខ្ញុំតែងតែជម្រាបជូនបងប្អូនថាបើសិនជាបងប្អូនមានម្ដងចង់ប្រឡងជ្រើសរើសកម្រិតវិទ្យាខ្ពស់ជាពិសេសបងប្អូនដែលសោះឆ្នាំតិចបងប្អូនដែលលវល់ជឿនអញ្ចឹងបងប្អូនគួរតរៀនខ្លួនឯងបានជឿនដែលរៀននៅដល់កម្រិត3កម្រិត4ឲ្យហើយ ចាំយើងទៅបន្លោះច្រើនរំដវគ្គក្រសួងពូវគ្គក្រសួងយកពេល1ខែទ2ខែគេបន្លំម្ដងហើយអញ្ចឹងទៅពេលដែលយើងរៀនអាចឡើងទៅបន្លំបងប្អូនអាចជប់រំដ3ឬក៏រំដ4អញ្ចឹងណាបើបងប្អូនព្យាយាមនោះអាចជប់រំដ4អញ្ចឹងទៅពេលដែលជប់រំដ4ហើយបងប្អូនរៀនរំដ4 3ខែរំដ5ខែដល់វគ្គ5អញ្ចឹងសម្រាប់អ្នកដូអ៊ី7 បាន25ហើយសម្រាប់អ្នកដែលអឺកាន់ F6 ចង់ដូរតើយ៉ងជូអានឹងគឺជាអាចដូរបានហើយយើងមានគ្រប់លក្ខខណ្ឌបន្ថែមទៅទៀតមកហើយបើសម្រាប់អ្នកដែលចង់ជោគសិទ្ធអានឹងគឺយើងរៀនដល់ខីហាយងនៅខាងក្រោមនេះខីហាយងជុំហាត់វងណាក្រឡៃហ្នឹងអានឹងគឺយើងរៀន30ម៉ោងបន្ថែមអញ្ចឹងនៅពេលដែលបងអូនរៀន30ម៉ោងបន្ថែមអានោះគឺយើងអាចបានសញ្ញាបត្រធម្មតាសម្រាប់ដាក់ពាក្យជោគសិទ្ធបានបាទ តោះដល់ខាងនេះអញ្ចឹងវាមានសារៈប្រយោជន៍បែបនេះសម្រាប់បងប្អូនដែលរៀនវគ្គសាវិទ្យាល័យតាមប្រូក្រាមដូច្នេះហើយអឺដើម្បីចូលរៀនវគ្គនេះខ្ញុំក៏មានបើកបរិញ្ញាបត្រអនឡាញជាវីដេអូថតតាមស្ពើក្រសួងផងដែរដើម្បីជួយដល់បងប្អូនដែលត្រៀមប្រឡងសាជាជាន់ខ្ពស់ការជ្រើសរើសកម្រិតព្រោះនៅពេលដែលយើងរៀនហើយ យើងចេះពាក្យអវយចកសន្ធិស័ព្ទអនុបធរករិយយើងទៅប្រឡងអាចបានជំនុំខ្ពស់រៀនទី1ទី2ជំនួយដល់បងប្អូនដែលគាត់កំពុងតរៀនជាមួយវិทยาลัยគុសងគេរៀនមេរៀនសង្ខេបទេអញ្ចឹងណាអញ្ចឹងបងប្អូនមកជំនុំតាមអត្ននេះនៅពាក្យអវយចកឬក៏អត្ថបទវកធរករិយជាដើមហ្នឹងអញ្ចឹងនៅពេលនេះជំនុំតាមអត្នទៅប្រឡងអាចនឹងភ្លាក់ភ្លែនឹងឌុបធ្នាក់មានរៀន3ខែឡើងវិញអញ្ចឹងវាចំណាយពេលយូរអញ្ចឹងខ្ញុំរៀនតាមសភើគុសងបែបនេះបងប្អូនអាចចេះ ខ្ញុំបកប្រែជូនទាំងស្រុងហើយយើងជិះវីដេអូឲ្យអញ្ចឹងបងប្អូនអាចខាទៅមុខខាទៅក្រោយបានតាមចិត្តហើយបើមានចម្ងល់អីណាក៏អាចឆាតសួរបឋានបានផងដែរនឹងទី2ហើយទី3អឺបងប្អូនដែលអឺប្រឡងប្រឡងហើយយើងយើងញាញស្រួលប្រចាំបន្ទាប់មកអាចប្រាស់ប្រាស់បានប្រចាំថ្ងៃទៀតព្រោះទៅរៀនក្នុងគ្រឹះស្ថានតាមម្ទាស់អញ្ចឹងមិនអាចធ្វើប្រភ័កប្រចាំថ្ងៃបានទេប៉ុន្តែដោយសារយើងរៀនជាវីដេអូបងប្អូនចុះឈ្មោះម្ដងអាចសិក្សាបានរហូតអញ្ចឹងបងប្អូនអាចរៀនម្ដងហើយម្ដងទៀតធ្វើប្រភ័កប្រចាំ តើអត់ណាហ្នឹងអញ្ចឹងចំពោះវិស័យសាវិទ្យាប្រូក្រាមខាងខ្ញុំមានបរិញ្ញាបត្រអនឡាញជាវីដេអូថតដូច្នេះបងប្អូនដែរចង់សិក្សាដើម្បីប្រឡងប្រចាំថ្ងៃរៀនដើម្បីត្រៀមប្រឡងចូលវិក្រសួងរៀនដើម្បីជំនួយពេលកំពុងរៀនជំនួយវិក្រសួងឬក៏បងប្អូនដែរត្រៀមប្រឡងចូលជាកម្រេះអញ្ចឹងគឺអាចសិក្សាជាមួយគ្នាបានបើត້ອງពិសិក្សាហើយចាំទៅប្រឡងវិស័យចំជុងការដែរខ្ញុំដល់ដល់ក្នុងនេះព្រោះទៅប្រឡងយកទៅគពូរៀនហើយរៀនបញ្ចប់ទៅជួយចិត្តហើយជុំកណ្ដាលភ្យងការនេះអាហ្នឹងគឺប្រ បន្តមកយើងជួងជុំហ្វឹងកាននេះគឺប្លុកកម្រិត5បញ្ចប់ហើយបន្តមកបើសិនជាបងប្អូនណៃចូលសិជាតហ្នឹងគឺយើងមាន30ម៉ងទៀតគឺគេហៅភីយហាយងនេះតោះបងប្អូនណា អញ្ចឹងមានប៉ុណ្ណឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍ក្នុងការសិក្សាអនឡាញដែលយើងរៀនជាវីដេអូថតអាចសិក្សាបានគ្រប់ពេលបົບប្រើពយលជាវិសាផ្នែកតាមស្ពើក្រសួងសាវាទាំងអស់ប្រូក្រាមនេះអាចឆានសំกันពេកបានហើយមួយទៀតខ្ញុំក៏មានលក្ខសិភពពាក្យនៅវិជកផងដែរសិភពពាក្យនៅវិជកនេះយើងពយលមេរៀនពាក្យដែលដកស្រង់ពីសិភពសាវាទាំងអស់ប្រូក្រាមកម្មវិធីក្រសួងនេះ6ស្បាលមក ហើយមានបະຍុលបភាជាភាសាខ្មែរនៅពេលលម្បត្តិលម្បាបន្ទាប់មកជាពិសេសគឺមានវិជ្ជករគ្រប់កម្រិតពីកម្រិត1ដល់កម្រិត6ចំពោះវិជ្ជករសំខាន់សំខាន់ដែលបະຍុលសំរាយពីវាប្រប្រាការបកប្រែនិងអមតរសន្តិល្យវិទ្យុហ្នឹងខាងក្រោមអញ្ចឹងបងប្អូនអាចងាយស្រួលសិក្សាឆ្ងល់វិជ្ជករណាមួយគ្រាន់មើលមេតិការមើលលេខតម្ពោះអាចបានសិក្សាបានតែម្ដងហើយបងប្អូនទិញសិផលនេះយកសិក្សាបើមិនសិក្សាទៅមានចង្វល់ក៏អាចឆានសួរបឋមបានបងប្អូនដែរហើយបើមិនបងប្អូនត្រូវការសូមឆានផេកខាង